គេខ្លះស្មានថាយើងថតនៅលើ FPV drone កុំភ្លេច comment ប្រាប់ផងអញ្ចឹង video ដែលអ្នកនរគ្នាឃើញមិញហ្នឹងគឺយើងមិនថត drone FPV ទេគឺយើងថតជាមួយនឹង camera Insta 360 X3 ជា camera ថត video 360 degreeនេះគឺ invisible selfie stick ទាំងអស់គ្នាពេលយើងដាក់ចូលជាមួយនឹងកាមេរ៉ា360ហ្នឹងតែវានឹងបាំងហើយនេះវិញ fast mount clip ដែលយើងធ្វើឲ្យយើងស្រួលដកចេញដកចូលចេះអាហ្នឹងខ្ញុំតែងមកទុកប្រើខ្លួនឯងហើយយើងមក unbox ទាំងអស់គ្នាគេបន្តខ្មៅជាមួយ wow oh my ទៅមកយើងមាន accessory box នៅក្នុងនេះមកមានខ្សែសាក់មួយស្រោមហើយជាមួយនឹង sticker ហើយសភៅណែនាំពេលយើងជប់ប្រើយើងសូកវាចូលខ្លួនហើយនេះប្រឡោះសម្រាប់យើងដោតសាក់ចឹងមកវាមានក្លែកឆ្នាំងសាក់នេះមកក៏មកយើងអាចដោតសាក់ពេលដាក់នៅក្នុងអានោះវាការពារអូកណាត់ជូតឡែនវ៉ាវនេះឯងមាន logo Insta 360នៅមុខហ្នឹងខាងនេះក៏កាមេរ៉ាអាខាងនេះក៏កាមេរ៉ាអញ្ចឹងឥឡូវតោះទៅមើលវីដេអូបន្តទាំងអស់គ្នាថាតើ experience នៃការប្រើរបស់ខ្ញុំយ៉ាងម៉េចដែរឃើញបងអូអូខេអញ្ចឹងនេះគឺជាកាមេរ៉ា360 degree ថ្មីរបស់ Insta One ដែលមានឈ្មោះថា Insta 360 X3 ចំណុចចុងក្រោយគេបងអស់កាមេរ៉ាហ្នឹងគឺថត360 degree ជុំវិញតែម្ដងគ្រាន់តែយើងចុច record មួយមកគឺវាថតជុំវិញខ្លួនយើងតែម្ដងហើយពេលយើងថតចឹងហើយយើងអាចយកមកធ្វើជា file ប្លង់បញ្ឈរក៏បានយើងអាចធ្វើ file ជាប្លង់ផ្ទៃក៏បានហើយអាច edit បាននៅលើ app ហ្នឹងតែម្ដងអ្វីដែលសំខាន់ហ្នឹងគឺថាពេលដែលយើងថតមួយកាមេរ៉ាហ្នឹងយើងគ្រាន់តែចុចថតហើយយើងគ្រាន់តែដាក់កាមេរ៉ាយើងចោលចឹងទៅធ្វើមិនឲ្យតែឃើញថាកាមេរ៉ាហ្នឹងកំពុងតែបែរមុខមកលើយើងចឹងមកដឹងថាយើងមាននៅក្នុង shot ហ្នឹងហើយហើយពេលដែលយើងថតហើយចាំយើងយកទៅ reframe នៅក្នុង app ឬក៏នៅក្នុង computer តាមក្រោយនិយាយទៅគឺអ្វីដែលថត360 degree គឺលយច្រើនហ្នឹងយ៉ាចឹងអូមួយទៀតចង់ប្រាប់ថា selfie stick នេះនរគ្នាឃើញកាន់អញ្ចឹងមែនប៉ុន្តែពេលដែលនៅក្នុងកាមេរ៉ាវាមាន AI វានឹងលុបបាត់ដងហ្នឹងហើយអញ្ចឹងដូចមានអារម្មណ៍ថាមានកាមេរ៉ាមួយកំពុងតហោះតាមយើងអញ្ចឹងតោះទៅតាមខ្ញុំទាំងអស់គ្នាកាមេរ៉ាហ្នឹងគឺមានម៉ូតមួយដែលខ្ញុំចូលចិត្តគឺឈ្មោះថា Mi Mode Mi Mode ហ្នឹងគឺថាវាលះបង់ ability នៅក្នុងការថត360 degree ប៉ុន្តែឲ្យយើងថតវីដេអូហ្នឹងបានរហូតដល់ 4K ហើយនៅក្នុងវីដេអូហ្នឹងគឺថាកាមេរ៉ាហ្នឹងយើងដាក់អញ្ចឹងមកវានឹងប្រើ AI របស់វាដើម្បីចាប់យើងគឺថាវានឹងថតយើងឲ្យនៅក្នុង frame នឹងរហូតហ្មងទោះបីយើងកវិះកាមេរ៉ាទៅទិសខាងណាក៏ដោយគឺកាមេរ៉ាហ្នឹងនឹងចាប់យើងនៅក្នុង frame ហ្នឹងអរគុណហើយបងឯងខ្ញុំចូលកាមេរ៉ានេះអូខេអរគុណច្រើនចឹងបាទខ្ញុំទៅមួយនេះចឹងបាទដល់បងជិះមកចុំតាបាទមកឯ2 3អូអូម៉ូតូដង selfie stick ហ្នឹងគឺវាបិទអស់ហើយអញ្ចឹងដូចមានកាមេរ៉ាមែនម្នាក់មកថតឲ្យខ្ញុំអញ្ចឹងដូចខ្ញុំដាក់វីដេអូឲ្យអ្នកទាំងអស់គ្នាមើលហ្នឹងគឺខ្ញុំកំពុងប្រើ Mi Mode ហីអរគុណបាយបាយហ្នឹងហើយគឺ Mi Mode អញ្ចឹងកាមេរ៉ាហ្នឹងគឺថាមាន sensor ធំជាងចំនួនមុនជិតធំជាង X2 ហើយអាចថតបានរហូតដល់360 degree វីដេអូរហូតដល់ 5.7K ហើយអាចថត time lapse បានរហូតដល់ 8K time lapse 360 degree ដូចគ្នាហ្នឹងហើយហើយសំខាន់គឺថា waterproof ចូលទឹកបានដោយមិនបាច់ពាក់ស្រោមពីលើគឺថាបានដល់10ម៉ែត្រហ្នឹងហើយអញ្ចឹងយើងអាចយកលូកចូលទឹកបានដល់10ម៉ែត្រយកមកមិនបាច់ពាក់អីក៏បានដែរហ្នឹងហើយតែបើចង់លើសពី10ម៉ែត្រគេមានស្រោមមកពាក់យ៉ាអូខេហើយបន្តមកទៀតគឺថាមាន stabilization ថ្មីដែលហៅថា flow state stabilization ដែលខ្ញុំចាំបានតែពេលខ្ញុំហត់ថត skate ហត់ក៏មើលទៅឃើញ smooth ល្អដែរនិយាយទៅគឺថាអាហ្នឹងគឺ aim ហ្មងសម្រាប់ action camera ហើយយើងអាចថតព្រូ360 degree បានរហូតដល់72 megapixel អ្នកទាំងអស់គ្នាហើយពេលដែលយើងថតរូបហ្នឹងហើយយើងអាចយករូបហ្នឹងយកមក animate ចេញជា video ទៅផុស TikTok ផុសអីលើ app ហ្នឹងគឺងាយស្រួលហ្មងហើយនិយាយពីថា app វិញគឺថា app
app mong tae nyum chang nhai muoy tiet tha camera nang ba san chi ot mien a app insta 36 nang te keu tha smal pabak pra bantik hai pantae lau mien a app nang hai app nang keu khlang chieng mon meu tae ngai sru phrae chieng mon chang keu tha vi mien phiep ngai sru chieng mon men tae ka nang pi mon phlop phrae camera 360 mdong hai ot mien app hai app phieng pabak phrae keu tha pabak phrae na tae lau app ke sru phrae mien tang lau tu sap mien tang lau computer pantae ngai nhai pi rieng lau app lau tu sap វិញព្រោះវាអាចជួយយើងពេលខ្លះគឺយើងគ្រាន់តែថតថតហើយយើងបាច់ខ្វល់ពី frame យើងថតថតថតសិនហើយបន្ទាប់មកយើងយក file ហ្នឹងចូលមកក្នុងទូរស័ព្ទក៏បានឬក៏ edit បាច់ download file ហ្នឹងចូលមកទូរស័ព្ទ edit លើ file ហ្នឹងលើអា camera ហ្នឹងយើងបើកចោលហ្មងក៏បានទៀតនិយាយទៅគឺថា app គេមានមកចប់សម្រាប់យើងទុក edit អា360 degree video របស់យើងហ្នឹងហ្មងឬក៏ hook thought របស់យើងក៏អាច edit លើហ្នឹងបានដែរយើងអាច reframe shot របស់យើងមកយើងថតហើយយើងថតពីថតនេះយើងបាច់ខ្វល់ពី frame របស់យើងដល់ពេលយើងចូលមកដល់ទូរស័ព្ទចាំយើង reframe shot របស់យើងឬក៏យើងអាច edit វីដេអូហ្នឹងនៅលើ app ហ្នឹងហ្មងហើយ app ហ្នឹងក៏អាចឲ្យយើង live Facebook បានឬ live ទៅ platform ផ្សេងផ្សេងបានទៀតហើយអីដែលខ្លាំងហ្នឹងគឺថាអា tracking subject ហ្នឹងហ្មង tracking subject ហ្នឹងមកថាយើង track មនុស្ស track បាល់ track អីចឹងទៅពេលដែលយើងថត360 degree យើងពេលខ្លះយើង reframe ទៅអូរៀងវត្តមុខតិចចឹងយើងខ្ជិលយើងអាចឲ្យទូរស័ព្ទយើង track បានតែដល់ពេលដែល track ហ្នឹងអីដែលវាត្រូវការគឺថាត្រូវការពេលវេលាដើម្បី track ហើយមួយទៀតគឺវាស៊ីថ្មទូរស័ព្ទដែរហ្នឹងហើយ track ប្រហែលជា 2-3 វីដេអូមួយផ្លែតអស់ប្រហែលជា 5% 6% ដែរហើយខ្ញុំប្រើ13 Pro Max ចឹងវារៀងស៊ីគួរសមដែរនិយាយពីអេក្រង់របស់កាមេរ៉ានឹងវិញម្ដងគឺថាឥឡូវហ្នឹងអេក្រង់គេមានទំហំរហូតទៅដល់2.29 inch ចឹងបានន័យថាធំជាងមុនហើយមើលតាមជាក់ស្ដែងទៅគឺថាយើងដូចកូនទូរស័ព្ទយើងមួយចឹងនិយាយទៅយើងអាចដូរ function ដូរអីលើនឹងបានដូរ single lens ដូរ360 degree mode យើងអាច preview file ដែលយើងថតហើយនៅលើនឹងហើយចង់និយាយថា screen នៃក្រង់នេះគឺថាអែមខ្លាំងគួរសមដែរទោះបីជានៅកម្ដៅថ្ងៃក្ដៅខ្លាំងក៏យើងនៅមើល footage យើងឃើញដែរតែគ្រាន់ថាពេលដែលយើងថតគឺយើងកាន់វាខ្ពស់បាត់ហើយដាច់ frame បាត់ហើយខាងចឹងយើងពិបាកមើលតែដល់ពេលយើងថតហើយយើងអាចព្រីវីយូបានវាល្មមមកប្រើ function របស់វានៅក្នុងកាមេរ៉ានេះយើងក៏អាចថតជា single lens mode ដែរនិយាយទៅ single lens mode ហ្នឹងលក្ខណៈថាយើងអត់ប្រើ lens 360 អីគឺយើង lens ប្រើតែម្ខាងឯងចឹងចង់ប្រើខាងមុខក៏បានចង់ប្រើខាងក្រោយក៏បានដែរហើយយើងអាចកាន់ vlog ដូច GoPro ចឹងឯងឃើញទេតើគឺថាមានតែនេះមួយគឺសរុបអែមហ្មងសំខាន់មួយទៀតគឺថាពេលដែលយើងថតប្រើ lens តែមួយអញ្ចឹងក៏វាអត់សូវស៊ី memory ហើយក៏វាអត់សូវស៊ីថ្មដែរយើងអាចចែកថ្មបានយ៉ាងនិយាយពីថ្មវិញទាំងអស់គ្នាគឺថាថ្មវាមានរហូតទៅដល់1800 mAh ម៉ោងហើយកន្លែងនេះកន្លែងដាក់ memory អ្នកទាំងអស់គ្នាហើយ memory ខ្ញុំប្រើហ្នឹងគឺថា 64GB អញ្ចឹង 64GB ហ្នឹងបើសិនខ្ញុំថត file video 360 degree គឺអាចថតរហូតដល់ប្រហែលជា1ម៉ោង10នាទីអីតិចតួចហ្នឹងហើយហើយអញ្ចឹងបើសិនជាយើងចូលចិត្តថតតកាមេរ៉ា360 degree សុទ្ធអញ្ចឹងថ្ម1800ហ្នឹងគឺអាចស៊ូបានរហូតដល់ប្រហែលថតបាន1ម៉ោងជាងថតអស់ memory ហើយនៅមានថ្មសម្រាប់ប្រើមិនតិចទៀតអញ្ចឹងណាតែបើសិនជាទាំងអស់គ្នាចាំបានថ្មយាមយូរអញ្ចឹងយើងអាចចេះលៃលកអញ្ចឹងយើងអាចថតបដើពេលដែលយើងឈប់ថតយើងបិទអីចឹងទៅហើយពេលខ្លះយើងថត single lens mode ផងបើយើងលៃលកបានអាចចូលដល់កន្លះថ្ងៃទៅមួយថ្ងៃដែរអញ្ចឹងបាននេះថាយើងអាចថតជាប់ហ្នឹងហើយយ៉ាអញ្ចឹងបើតាមបទពិសោធន៍ដែលខ្ញុំប្រើផ្ទាល់អ្នកទាំងអស់គ្នាគឺថាខ្ញុំការដែលខ្ញុំប្រើដបងខ្ញុំមានអារម្មណ៍ថារៀងឆ្កងឆ្កងដែរពេលកាន់នៅក្រៅពួកគេមើលយើងច្រើនមែនតើតាមពិតទៅកាមេរ៉ា36ហ្នឹងយើងអាចថតដោយបាច់ប្រើដងហ្នឹងក៏បានដែរប៉ុន្តែខ្ញុំចង់ប្រើដងហ្នឹងដោយសារតើកាមេរ៉ាហ្នឹងវាអាចលុបដងនឹងបានអញ្ចឹងវាធ្វើឲ្យកាមេរ៉ាហ្នឹងកាន់តែ cool មកកម្រិតទៀតអីចឹងទៅពេលដែលយើងប្រើដបងអញ្ចឹងគេមើលយើងច្រើនតិចអីអ្នកខ្លះគេអត់ដឹងថាហ្នឹងជាកាមេរ៉ាអីទៅយើងគេឃើញយើងកាន់ជុំម្នេងងទៅដោយអាការដែល Google ដាក់ Street View ខានៅតាមផ្លូវអញ្ចឹងគេនាំគ្នាមើលគ្រប់គ្នាអញ្ចឹងទៅអាហ្នឹងយើងត្រូវធំតិចពេលដបងតែពេលយូរទៅយើងគង់អាស្វាមមួយអា feeling ហ្នឹងឯងពេលដែលវាមាន app កាន់តែស្រួលប្រើជាងមុនអញ្ចឹងទៅគឺមានអារម្មណ៍ថាកាន់តែងាយស្រួលកាន់តែជក់ចិត្តដល់អារម្មណ៍នៅក្នុងការប្រើកាមេរ៉ានឹងសំខាន់អីមួយទៀតហ្នឹងគឺថាត្រូវតែហ៊ាន practice ពេលដែលដបងយើងអាចដាក់ប្រយ័ត្នប្លង់ដូចថាកំពស់កាមេរ៉ាយើងលើវ៉ៃណាវ៉ៃណាអញ្ចឹងវាអាចឃើញយើងកើតអញ្ចឹងយើងនឹងអាចហ៊ានតាមនឹងបទសាយើងដោយការប្រើប្រាស់វាយូរទៅយើងដឹងហើយថាគួរលើកប៉ុណ្ណាអញ្ចឹងឃើញយើងស្អាតអីណាណាអញ្ចឹងតាមហ្នឹងអញ្ចឹងបើសិនជាអ្នកគ្នាចង់ដឹងបន្ថែមពីកាមេរ៉ាមួយហ្នឹងអ្នកទាំងអស់គ្នាអាចចូលទៅ search មើល YouTube ដើម្បីហៅ review បន្ថែមបានហើយបើសិនជាអ្នកទាំងអស់គ្នាចង់ទិញនៅខ្មែរអ្នកទាំងអស់គ្នាអាចទិញនៅហាងលេខឃៀងបាន
ហើយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយហ្នឹងកុំភ្លេច like share ផងបើសិនជាចូលចិត្តវីដេអូហ្នឹងហើយអាច mention អ្នកដែលយើងចង់ទិញឲ្យឬក៏ mention អ្នកដែលយើងចង់ឲ្យគាត់ទិញឲ្យនៅខាងក្រោមក៏បានដែរ Yes ចឹងអរគុណជួបគ្នាមួយលេងនៅក្នុងវីដេអូក្រោយទៀត Bye bye